អ្នកជំនាញយោធារបស់ពួកប្រចាំប្រទេសមើលឃើញថាអ៊ុយក្រែនបើវាយយកបានតំបន់ខឺសិនហើយនោះគឺអ៊ុយក្រែនងាយធ្វើដំណើរឆ្ពោះទៅរកការរំដោះបានមកវិញនៅតំបន់គ្រីមៀដែលគណៈនៃគ្រីមៀធ្លាក់ក្នុងអណ្ដាតភ្លើងនៃសង្គ្រាមបណ្ដាលបណ្ដាហើយនេះ ស្នូវផ្ទុះនឹងការឆេះយ៉ាងសន្ធោសន្ធៅនៅក្នុងតំបន់គ្រីមៀគឺនៅទីតាំងនៃកងទ័ពយោធារបស់រុស្ស៊ីមានដូចជាការផ្ទុះនៅព្រលានយន្តហោះជាដើមនៅឃ្លាំងស្តុកអាវុធរបស់រុស្ស៊ីជាដើមបានបណ្ដាលឲ្យអ្នកសង្កេតការណ៍និងអ្នកវិជំនាញផ្នែកយោធារបស់ពួកប្រចាំប្រទេសមើលឃើញអំពីដំណាក់កាលកាន់តែធ្ងន់ធ្ងរកាន់តែមានតុល្យភាពនៃសង្គ្រាមដែលអ៊ុយក្រែនវាយបកទៅលើរុស្ស៊ីជាពិសេសអ៊ុយក្រែនកំពុងតែសម្រ
ដែលនៅឆ្នាំនោះប្រធានាធិបតីអ៊ុយក្រែនគឺលោកវីកទ័រយ៉ាណូកូវិចបានបណ្ដោយឲ្យអាញាធរដែនដីអ៊ុយក្រែនដែលភាគច្រើនគ្រប់គ្រងដោយជនជាតិរុស្ស៊ីបោះឆ្នោតផ្ដាច់ខ្លួននៅពេលនោះគឺនៅខែមីនាឆ្នាំ2019តែភ្លាមៗនោះប្រធានាធិបតីអ៊ុយក្រែនរូបនេះត្រូវបានប្រជាជនផ្ដួលរំលំ ហើយកាត់ទោសពីទោសក្បត់ជាតិឥឡូវនេះយ៉ាណាកូវិចកំពុងរស់នៅជាអ្នកជ្រកកោននយោបាយនៅលើទឹកដីរុស្ស៊ីហើយបែកបាក់ការពារដោយរដ្ឋាភិបាលរបស់រុស្ស៊ីទៀតផងគ្រីមៀជាដែនដីមួយនៃឧបទ្វីបរបស់អ៊ុយក្រែននៅភាគខាងត្បូងប្រទេសគ្រីមៀមានផ្ទៃដីពីលាន 7 គីឡូម៉ែត្រក្រឡាមានប្រជាជនជាង2លាននាក់រស់នៅតែភាគច្រើនគឺជនជាតិរុស្ស៊ីប៉ុន្តែយ៉ាងណាក៏ដោយគោលដៅនៃការវាយសម្រុករបស់កងទ័ពអ៊ុយក្រែនទៅលើតំបន់ខឺសិនដែលនៅជាប់នឹងគ្រីមានេះគឺវាដូចនឹងស្ពានមួយយ៉ាងដូចនេះដែរបើយកខឺសិនបានគឺកងទ័ពអ៊ុយក្រែនងាយសម្រុកចូលទៅកាន់តំបន់គ្រីមាដូច្នេះហើយបានជាឥឡូវនេះការផ្ទុះនិងការឆេះទីតាំងសំខាន់ៗនៅលើទឹកដីនៃតំបន់គ្រីមាគឺបានកើតឡើងហើយការផ្ទុ
ន់គ្រីមៀននេះឆេះខ្លោចយ៉ាងខ្លាំងបណ្ដាលឲ្យយន្តហោះចម្បាំងរបស់រុស្ស៊ីយ៉ាងតិច9គ្រឿងត្រូវបានឆេះខ្ទេចសាកសីជាច្រើនមើលឃើញថាវាពុំមែនជាអបតិវហេតុនៃការធ្វើវិឆេទកម្មដោយបំទុះគ្រាប់បែកនោះទេវាអាចកើតចេញពីការបាញ់ប្រហារដោយគ្រាប់មីស៊ីលនិងប្រព័ន្ធរ៉ុកកែតរបស់អ៊ុយក្រែនប្រជាជនដែលរស់នៅក្បែរតំបន់នៃអបតិវហេតុនោះបានប្រាប់សារព័ត៌មាន Newsweek ថាតាមការមើលឃើញរបស់ពួកគេនឹងស្នោគ្រាប់កំភ្លើងនោះដែលផ្ទុះនៅព្រលានយន្តហោះរបស់កងទ័ពរុស្ស៊ីនោះគឺមិនមែនជាការវាយប្រហារដោយអំពើវិឆេទកម្មវិខាំងសនានោះទេមានជាចេតនានៃការបាញ់ចូលដោយមីស៊ីលរបស់អ៊ុយក្រែនដែលសាកសីមើលឃើញថាវាអាចបាញ់ចេញពីនាវាចម្បាំងរបស់អ៊ុយក្រែននៅសមុទ្រខ្មៅឬក៏វាបាញ់ចេញពីប្រព័ន្ធមីស៊ីលហៃពូនរបស់អ៊ុយក្រែនដែលនៅក្នុងតំបន់អូដេសានោះតែម្ដងតែឥឡូវនេះកាលពីថ្ងៃទី16សីហានេះសេចក្តីរាយការណ៍ជាច្រើនបានចុះផ្សាយថាគ្រីមៀរងការឆេះយ៉ាងសន្ធោសន្ធៅជាថ្មីម្ដងទៀតហើយដោយបណ្ដាលឲ្យឃ្លាំងស្តុកអាវុធរបស់កងទ័ពរុស្ស៊ីនៅតំបន់នោះរងការបំផ្លិចបំផ្លាញប្រជាជននៅក្បែរតំបន់នោះយ៉ាងតិច 3,000 នាក់ត្រូវបានជន់លៀសជាបន្ទាន់នេះជាលើកទី2ដែលគ្រីមៀធ្លាក់ក្នុងអណ្ដាតភ្លើងនៃសង្គ្រាមប៉ុន្តែយ៉ាងណាក៏ដោយអ្នកជំនាញផ្នែកយោធារបស់ពួកប្រចាំប្រទេសមានដូចជាចារកម្មរបស់ក្រសួងការពារជាតិចក្រភពអង់គ្លេសជាដើមមើលឃើញថាការដាក់អ៊ុយក្រែនវាយសម្រុកយ៉ាងសម្បើមទៅលើសមរភូមិនៃតំបន់ខឺសិននៅក្បែរនឹងតំបន់គ្រីមៀហើយរហូតយកបានស្រុកចំនួន3ស្រុកនៅក្នុងតំបន់នេះទៀតផងយកពីរុស្ស៊ីមកវិញគឺជាផែនការនៃយុទ្ធសាស្ត្រដ៏ស្រួចស្រាវនៃការប្រើប្រាស់ក្នុងសង្គ្រាមដើម្បីវាយបកទៅលើគូសត្រូវខឺសិនក៏ស្ថិតនៅក្នុងភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនផងដែរតំបន់នេះធ្លាក់នៅក្នុងការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីនៅថ្ងៃទី2មីនាគឺតែមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបើកប្រតិបត្តិការសឹកវាយចូលទឹកដីអ៊ុយក្រែនការដាច់អ៊ុយក្រែនបណ្ដោយឲ្យខឺសិនធ្លាក់នៅក្នុងការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីនោះគឺពេលនោះដូចជាធ្វេសប្រហែសយ៉ាងខ្លាំងរបស់រដ្ឋាភិបាលលោកវ៉ូឡូឌីមៀសេឡែនស្គី
Bản tay nét chung nên phần này dù thiêng mơ khinh tha, vì nụ cầm lăng ra bọc con tòa Ukraine, cơ rộn tay dì ca tụp tùl đậm bây ca phía sơ vạt tiếp hiệp ra bọc luôn tay bà đó. Đối chân này, tươi xâm rạch tâm lạc khờ sân tự áo Rússi đậm bây đọ thoi dụt xa ra bọc luôn tay bà đó. À lời ní, bà thi nê tập đây, Ukraine Volodymyr Zelensky bàn bình chạc thamay thamay đi thà. Khờ sân nâng thlạc mơ krom ca cực krom ra bọc con tòa Ukraine dàng bất bà gọt nơi bà màn ថ្ងៃឬប្រមាណសប្តាហ៍ខាងមុខនេះព្រោះខណៈនេះកងទ័ពអ៊ុយក្រែនរំដោះបានយ៉ាងតិចពីស្រុកនៅក្នុងតំបន់នេះពីរុស្ស៊ីមកវិញបន្ថែមលើនេះរដ្ឋាភិបាលរបស់លោកវ៉ូឡូឌីមៀរហ្សេឡែនស្គីបានបន្ថាការដែលកងទ័ពអ៊ុយក្រែនវាយយកបានតំបន់ខ្លះនៅខឺសិននោះគឺដោយសារតែការប្រើប្រាស់មធ្យោបាយនៃអាវុធរបស់ពួកប្រជាប្រទេសដូច្នេះហើយបានជាភ្លាមៗ អាវុធរបស់ពួកប្រចាំប្រទេសមិនទាន់ធ្លាក់មកដល់គឺរុស្ស៊ីងាយយកបានខឺសិននិងតំបន់ផ្សេងៗទៀតបើនិយាយអំពីសង្គ្រាមឆេកាលមិនមែនតែនៅភាគខាងត្បូងប្រទេសនោះទេគឺនៅភាគខាងកើតគឺខ្លាំងជាងភាគខាងត្បូងទៅទៀតគឺនៅតំបន់ដុនបាសមានខេត្តធំពីរនៅក្នុងចំណុះរបស់ខ្លួនគឺខេត្តដូនញ៉ែកនិងលុយហាន់ កងទ័ពរុស្ស៊ីត្រូវបានរាយការណ៍មកថាបានកាន់កាប់តំបន់នោះស្ទើរតែ8%ទៅហើយប៉ុន្តែមកដល់ពេលនេះសង្គ្រាមនៅលើតំបន់ភាគខាងកើតប្រទេសនេះអស់បន្លាយរហូតដល់ជិត4ខែទៅហើយនៅតែរុស្ស៊ីមិនអាចយកបានតំបន់នេះទាំងស្រុងនោះទេដុនបាសមានផ្ទៃដីជាង2.6លានគីឡូម៉ែត្រក្រឡា មានប្រជាជនក៏ជាង2លានអ្នកដូចនឹងគ្រីមៀផងដែរប៉ុន្តែដុនបាសជាតំបន់ភូមិសាស្ត្រដែលអំណោយផលបំផុតឲ្យរុស្ស៊ីងាយវាយរុលចូលបានព្រោះព្រំដែននៃតំបន់ដុនបាសជាព្រំដែនគោកជាប់នឹងរុស្ស៊ីយ៉ាងធំល្វឹងល្វើយដូច្នេះការដែលអ៊ុយក្រែនវាយទប់ទល់បានម្ដងម្កាលនៃការវាយលុករបស់កងទ័ពរុស្ស៊ីគឺជាកត្តាចាំបាច់បំផុតលោកប្រធានាធិបតី រុស្ស៊ីគឺជាកត្តាចាំបាច់បំផុតលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានដាក់ផែនការឲ្យយកតំបន់ភាគខាងកើតឲ្យបានតែក្នុងអំឡុងតែមួយខែប៉ុណ្ណោះក្រោយពីរុស្ស៊ីសម្រេចដកទ័ពចេញពីភាគខាងជើងនៃប្រទេសអ៊ុយក្រែនមកប្រមូលផ្ដុំគ្នានៅតំបន់ភាគខាងកើតនេះកាលពីចុងខែឧសភាប៉ុន្តែរុស្ស៊ីមិនទាន់សម្រេចផែនការរបស់ខ្លួនបាននោះទេ អ្នកជំនាញមើលឃើញថាការដែលអ៊ុយក្រែនវាយទប់បាននៅតំបន់ភាគខាងកើតប្រទេសហើយយកបានខ្លះៗទៀតនៅតំបន់ខឺសិនភាគខាងត្បូងប្រទេសរត់ដល់បាញ់ផ្ដាច់ស្ពានភ្ជាប់គ្រីមៀមកខឺសិនទៀតផងនោះគឺជាយុទ្ធសាស្ត្រនៃសង្គ្រាមដែលអ៊ុយក្រែនធ្វើឲ្យខ្លួនមានប្រៀបក្នុងការវាយបកទៅលើកងទ័ពរុស្ស៊ីនិងផ្ដាច់មធ្យោបាយនៃការដឹកភ័ព្វភៀសពីវុធនិងកងទ័ពរបស់រុស្ស៊ីរត់ចូលតំបន់ភាគខាងត្បូងនោះ ដូច្នេះហើយបានជាអ៊ុយក្រែនសម្រេចផ្ដាច់ស្ពានជាច្រើនដែលតបភ្ជាប់ខឺសិនទៅគ្រីមៀយ៉ាងណាអ្នកជំនាញមើលឃើញថាបើខឺសិនអាចនឹងធ្លាក់នៅក្រុងការគ្រប់គ្រងរបស់អ៊ុយក្រែនហើយគ្រប់គ្រងបានទាំងស្រុងគឺគ្រីមៀខ្លាយជាសមរភូមិឆេកកាលនៃសង្គ្រាមភាគខាងត្បូងប្រទេសហើយចង់មិនចង់ប្រជាជននៅលើតំបន់គ្រីមៀនេះភាគច្រើនជាជនរុស្ស៊ីនិងរត់ចេញពីដែនដីនេះ ហើយបើអ៊ុយក្រែនប្រើប្រាស់ដោយអាវុធរបស់ពួកប្រចាំប្រទេសមានគ្រប់គ្រាន់នៅក្នុងដៃនោះទំនងអាចនឹងយកបានគ្រីមៀមកវិញអ្នកជំនាញនិងអ្នកនយោបាយនៅតែជជែកគ្នាពិភាក្សាគ្នាលើបណ្ដាញ Twitter ថាបើគ្រីមៀធ្លាក់មកដៃរបស់អ៊ុយក្រែនគឺតុល្យការនៃការចរចាដើម្បីបញ្ចប់សង្គ្រាមក៏អាចកើតមានផងដែរលើរយៈពេលចុងក្រោយនេះអ៊ុយក្រែនហាក់ដូចជាត្រូវបានគេមើលឃើញថាប្រើប្រាស់ប្រព័ន្ធមីស៊ីលរបស់ពួកប្រចាំប្រទេសដែលមានអានុភាពក្នុងការវាយដល់គោលដៅរហូតដល់បាញ់ធ្លាក់ទៅដល់តំបន់គ្រីមៀទៀតផងកាលពីថ្មីៗនេះប្រលានយន្តហោះយោធារបស់រុស្ស៊ីនៅតំបន់គ្រីមៀត្រូវបានបាញ់ឆេះរហូតដល់ ឆេះយន្តហោះចម្បាំងរបស់រុស្ស៊ីប្រាំបួនគ្រឿងទៀតផងមានការសង្ស័យថាមិនមែនគ្រាប់រ៉ុកកែតហៃម៉ាស់របស់សហរដ្ឋអាមេរិកនោះទេវាអាចជាគ្រាប់មីស៊ីលបាញ់ចេញពីនាវាចម្បាំងរបស់អ៊ុយក្រែនពីសមុទ្រខ្មៅឬគេហៅថាមីស៊ីលហៃពូនប៉ុន្តែចុងក្រោយនេះស្រាប់តែមានការទម្លាយព័ត៌មានមួយឲ្យដឹងថា អាវុធសម្ងាត់មួយទៀតជាប្រភេទមីស៊ីលរបស់សហរដ្ឋអាមេរិកផងដែរត្រូវបានរាយការណ៍មកថាកងទ័ពអ៊ុយក្រែនប្រើប្រាស់មានប្រសិទ្ធភាពរហូតដល់បាញ់កំទេចប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីទៀតផងគឺS-300 ប្រព័ន្ធមីស៊ីលអាវុធសម្ងាត់
នេះអ៊ុយក្រែនកំពុងប្រើប្រាស់នេះវាធ្វើឲ្យអ្នកជំនាញផ្នែកយោធាភ្នាក់ផ្អើលជាខ្លាំងថានៅពេលនេះអាវុធរបស់អ៊ុយក្រែនគឺមិនត្រឹមតែអាវុធដែលលាតត្រដាងនោះទេគឺអាវុធសម្ងាត់ទៀតផងតើអាវុធសម្ងាត់នោះមានជាអាវុធប្រភេទអ្វីសូមស្ដាប់ការប្រែសម្រួលបន្ថែមទៀតនៅក្រុមសេវិនអ៊ីនហ្វូដែលមានដូចតទៅនេះអាវុធសម្ងាត់សហរដ្ឋអាមេរិកឲ្យអ៊ុយក្រែនគឺជាគន្លឹះនៅក្នុងការដែលអ៊ុយក្រែនយកខុសសនប
ប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីដែលល្បីល្បាញមួយដែរឈ្មោះថា វាបានបណ្ដាលឲ្យអ្នកវិភាគយោធាជាច្រើនមានការញាក់ផ្អើលព្រោះថាអាវុធសម្ញាតដែលបំផ្លាញនៅS300របស់រុស្ស៊ីនិងស្ថានីយ៍រ៉ាដានោះគឺគ្រាន់តែជាប្រព័ន្ធមីស៊ីលមួយដែលផលិតឡើងដោយសហរដ្ឋអាមេរិកហើយបញ្ជូនមកកាន់អ៊ុយក្រែនដែលជាមីស៊ីលបាញ់ពីដីទៅអាកាស ការបាត់បង់របស់ក្រុងមូស្គូនោះធ្វើឲ្យអ្នកជំនាញមួយចំនួនបានលើកឡើងយកមកពន្យល់អំពីតើវាគឺជាជោគជ័យមួយសម្រាប់អ៊ុយក្រែននៅក្នុងការយកតំបន់ភាគខាងត្បូងនៃប្រទេសដែលរងនឹងការកាន់កាប់ពីដំបងឡាយរបស់រុស្ស៊ីនោះមែនទេ ចំណ্লাইមួយនេះត្រូវបានឆ្លើយនៅសប្តាហ៍មួយនេះដែលមន្ត្រីសហរដ្ឋអាមេរិកបានបញ្ជាក់ថាពួកគេជាអ្នកផ្គត់ផ្គង់មីស៊ីលប្រឆាំងនឹងប្រព័ន្ធរ៉ាដាដែលជាមីស៊ីលល្បឿនលឿនមួយទៅកាន់អ៊ុយក្រែន ហើយបានបញ្ជាក់ទៀតថាវាបានដើរតួនាទីយ៉ាងចម្បងគេមួយនៅក្នុងការប្រយុទ្ធរបស់អ៊ុយក្រែននៅភាគខាងត្បូងតាមមីស៊ីលនោះជាមីស៊ីលល្បីវាគឺជាមីស៊ីលប្រឆាំងនឹងរ៉ាដាដែលវាហាក់បីដូចជាស្ថិតនៅក្នុងភាពយន្តអញ្ចឹងការឆ្លើយតបរបស់វាដូចជាការបំផ្ទុះនុយក្លេអ៊ែរដែរតែវាប្រើប្រាស់នៅក្នុងគោលដៅមិនមែនជាលក្ខណៈអាតូមិកនោះទេមីស៊ីលនោះមានឈ្មោះថា AGM-83T វាគឺជាអាវុធដែលផ្គត់ផ្គង់ដោយសហរដ្ឋអាមេរិកហើយជាប្រព័ន្ធផ្សាំដែលគេស្គាល់ថាជាប្រព័ន្ធដែលបាញ់ចេញពីដីគោកទៅកាន់អាកាសហើយក៏អាចប្រើប្រាស់បាញ់យន្តហោះចម្បាំងខ្លះៗដែរក្រុមអ្នកជំនាញយោធាមួយចំនួនលើកឡើងថាគេសឹងតែមិនជឿថាប្រព័ន្ធផ្សាំមួយអាចមានអានុភាពដែនអាកាសនៅក្នុងការប្រយុទ្ធលើគោលដៅដីគោកជាច្រើនឬទៅលើអាកាសបាននោះទេ តែទីបំផុតគេបានមើលឃើញអំពីការបាញ់របស់វាបំផ្លាញនៅទីតាំងយោធាជាច្រើនមូលដ្ឋានដែនអាកាសក៏ដូចជាកន្លែងស្តុកនៅក្របរំសេវជាច្រើនទៀតផងដែរគេបានឃើញអ៊ុយក្រែនចង់ផ្លាស់ប្តូរស្ថានភាពជាខ្លាំងជាពិសេសនៅតំបន់ខឺសុនដែលជាទីតាំងនៃការវាយប្រហារយ៉ាងសន្ធោសន្ធៅនៅចុងក្រោយហើយក៏អ៊ុយក្រែនមានការចង់គម្រាមកំហែងទៅដល់ទ័ពរបស់រុស្ស៊ីដែលស្ថិតនៅលើគ្រីមៀទៀតផង ដើម្បីជោគជ័យកងកម្លាំងក្រុងគៀវគឺត្រូវតែគ្រប់គ្រងឲ្យបានដែនអាកាសទោះជាបណ្ដោះអាសន្នក៏ដោយក្តីហើយទទួលនៅការគ្រប់គ្រងយ៉ាងពេញលេញពីមិត្តទាំងឡាយដើម្បីជំរុញវិស័យសហភាពវត្តជើងគោករបស់ពួកគេហើយសម្រាប់យន្តហោះចម្បាំងវិញសាមក៏ជាអ្នកគម្រាមកំហែងដល់យន្តហោះទាំងអស់នោះផងដែរមីស៊ីល សាមប្រឆាំងនឹងរ៉ាដាមួយនេះវាអាចរត់ចម្ងាយ2300គីឡូម៉ែត្រនៅក្នុងរយៈពេល1ម៉ោងហើយវាពិបាកនៅក្នុងការបាញ់ទម្លាក់ទៀតផងសម្រាប់សាម AGM-83គឺវាមាន3ទំនើបកម្មដែលទី2គឺវាត្រូវការការសហការពីយន្ហោះចម្បាំងដើម្បីប្រមូលព័ត៌មានសម្រាប់មីស៊ីលនោះដាក់ទៅលើគោលដៅឲ្យចំមុននឹងដឹងអំពីការគម្រាមកំហែងដែលមិនស្គាល់ ហើយអ៊ុយក្រែននៅមិនទាន់ប្រន្តបត្តិការបានជាមួយនឹងយន្តហោះចម្បាំងប្រភេទលោកខាងលិចនោះទេដូចនេះគេនៅប្រើប្រាស់វ៉ឺសិនចាស់នៅឡាយនោះទេចំណែក variant ទី 3 គឺវាមានកម្មវិធីចងមួយចំនួនជាមួយនឹងយានចម្បាំងតែគេក៏ត្រូវដឹងអំពីចារកម្មរបស់រុស្ស៊ីថាតើមានការដាក់ពង្រាយនៅប្រព័ន្ធដូចគ្នា ដែលបាញ់ចេញពីដីគោកទៅអាកាសដែរឬអត់គេសង្ឃឹមថាអនាគតមីស៊ីល AGM-83នេះគឺអ៊ុយក្រែននឹងទទួលបានជំនួយយន្តហោះស៊ើបការអេឡិចត្រូនិករបស់លោកខាងលិចតែម្ដងដែលដូចជា RC-135W ដែលឧស្សាហ៍ឃើញល្បាតនៅសមុទ្រខ្មៅដែលវាបានជួយបញ្ជាសនៅប្រព័ន្ធរ៉ាដាហើយក៏វាអាចនឹងជួយសកម្មភាពកាន់តែខ្លាំងឡើងនៅអ៊ុយក្រែនភាគខាងត្បូងជាកន្លែងដែលពោពេញទៅដោយប្រព័ន្ធផ្កាយរណបនិងរ៉ាដារបស់រុស្ស៊ីនៅពេលដែល រុស្ស៊ីបើកប្រន្តបត្តិការសង្គ្រាមថ្ងៃទី25បុនកុម្ភៈគឺថា SU-30SM ដែលជាយន្តហោះចម្បាំងរយៈទទឹងខ្ពស់របស់រុស្ស៊ីបើកប្រន្តបត្តិការប្រឆាំងល្បាតនិងមីស៊ីលប្រឆាំងនិងវិទ្យុសកម្មហើយសង្ឃឹមថានឹងដាក់ពង្រាយបំផ្លាញក្រុមអ្នកប្រើប្រាស់ប្រព័ន្ធមីស៊ីលបាញ់ពីដីគោកទៅអាកាសរបស់អ៊ុយក្រែននេះតែម្ដងទៀតតែយ៉ាងណាក៏ដោយក្តីវាស្ថិតនៅក្នុងរយៈចម្ងាយខ្លីនិងមធ្យមដែលមានន័យថារុស្ស៊ី
ងអំពីការបិទបើកនៅប្រព័ន្ធរ៉ាដារបស់គូសត្រូវដូច្នេះហើយបានជាគេយល់ឃើញថារុស្ស៊ីត្រូវតែមានការ
ăn ở vọt nơi tạm tịnh mùi chùm nuồn. Đại chỉ ca to chọp nơi bật bọn rộp bọc bụ kê đàm bây bình đất ổng bí ca cùng điểm cầm hai đài nạ cả. Hai đồ xì miên krom prân tạo bạc cá ca bia đài nạ cả rộp bọc bụ kê chùm nuồn buôn con vô thông. Ai nọ, đại bài nơi khôn chùm nóng nút miên S buôn rồi. Trời bàn đạp người nơi bè lửa rút gọi chạp tục chia chùm nóng con vô thông rộp bọc rộp xì phong đài. Hai, trai bình đi tiết cư chìa bà bọn đại đạp người nơi lưu thực đầy kì mìa. Tại dàn hạ cả đời cái đấy, vì cứ chia rộng bài cả môn, đại kia mình toàn đừng thả ta nơi bên ít, nơi lưu tức đây Crimea miên S buôn rồi đại rư dàn hạ nụ tì. Đòi, thăm mây thăm mong đi bấm phót, miên rộng bài ca lược lãng nâng rụp hiệp cài đồn nọp bà lại đừng tha, mù lật thàn, tô ập rộng bò, rút xì nơi lưu tức đây Crimea, rộng nơi ca bấm phlang, hai dưỡng hoi, chồng băng thùm nơi bà rộng rút xì, chồng nuôn đo tờ bà bôn cường ái nó bảo tam prapo paramien india express ban đại đằng thá cư lô anu orat mentrai cơ xuông ca pichit colin khal ba miên pro sa ca pich ngay ti pram bay say ha đàn yê tha krong washington ban pukut pukung nơ misi prachang nâng rada tờ kàn ukraine đai ho pi yun ho chom bang robo ukraine ti hai bảo tam robai ca nu cư tha agm 88 ham cư chip nai mùi robo nato hai biên ban pra pra nơ knong samor phu mùi ni AGM 88 cư phần lật láng đòi krom hôn nọt rộp krom mèn chỉ mùi nâng krom hôn đủ lès vì miên bảo vãi đập buôn mát hai vì miên một cạt rộp bảo viết đọc in tùm ngôn rộp bảo viết bây rồi hộp sập kilogram hai nơi khăn rộp bảo vãi thằng ngay trong khói ní nẹ bảo vãi bảo đài sân cùng nơi chi chân chê rô xí bàn chạy rùm lệch nơi bảo miên trong hò mùi nơi telegram đàn này dây ổng bí AGM 88 hàm ní cư vì trâu bàn rộp khơi nơi kia kia nâng ti